បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទឆានែលសើវើបានណាំមកនៅព័ត៌មានថ្មីមួយទៀតហើយទៅដល់ប្រិយមិត្តទាំងអស់ដែលតែតាមដានឆានែលសើវើទាំងអស់គ្នាបាទគឺកម្របានឃើញពីទស្សនភាពពីមានខាងក្នុងដសែនស្អាតរបស់លោកជំទាវស្រីតូចចំណានបាទយើងទៅតាមដានទាំងអស់គ្នាតើខាងក្នុងនោះគឺស្រស់ស្អាតយ៉ាងណាទៅ ជីវិតរបស់លោកជំទាវស្រីតូចចំណានជាជីវិតមួយដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បានជាខ្លាំងដែលលោកជំទាវមានទាំងរូបសម្រស់និងមានទាំងទ្រព្យសម្បត្តិដ៏ច្រើនសន្ធឹកសន្ធាប់បើទោះបីជាលោកជំទាវស្រីតូចចំណានសម្បូរមាសប្រាក់ទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយក៏គេសង្កេតឃើញថាលោកជំទាវកម្របង្ហាញបង្អួតឲ្យគ្រប់គ្នាបានឃើញខ្លាំងណាស់ ហើយចំណុចនេះដែរក៏មានមនុស្សជាច្រើនបានធ្វើការកោតសរសើរទៅលើលោកជំទាវផងដែរអ្វីដែលសំខាន់មិនតិចទេដែលចង់មនុស្សមិនតិចទេដែលចង់ដឹងថាតើវិមានរបស់លោកជំទាវដែលកំពុងតែរស់នៅបច្ចុប្បន្នហ្នឹងគឺធំហើយនិងស្រស់ស្អាតប៉ុណ្ណាក្នុងនោះបើតាមរូបភាពដ៏កម្រដែលបងប្អូនរបស់លោកជំទាវបានបង្ហោះបានឲ្យឃើញថា ទិដ្ឋភាពខាងក្នុងវិមានរបស់លោកជំទាវពិតជាស្រស់ស្អាតជាមួយនឹងការរៀបចំទុកដាក់របស់របរយ៉ាងមានរបៀបរៀបរយយ៉ាងខ្លាំងជាពិសេសទៀតនោះគឺការពីពេលថ្មីៗនេះលោកជំទាវក៏ទៅតែរៀបចំនៅបន្ទប់ស្ទូឌីយោថ្មីផងដែរដែលមានលក្ខណៈស្អាតនិងទាក់ទាញបំផុតធ្វើឲ្យនារីៗដែលបានឃើញហើយមានការពេញចិត្តនិងប្រាថ្នាចង់បានបន្ទប់ស្ទូឌីយោ ដូចជាលោកជំទាវជាប៉ុនពេកតោះយើងទៅតាមដានទាំងអស់គ្នាបាទនេះគឺជារូបរបស់លោកជំទាវបាទនេះគឺទិដ្ឋភាពនៅក្នុងផ្ទះរបស់លោកជំទាវតែម្ដងបាទគឺរូបភាពគឺបានមកពីខ្មែរឡតផងដែរបាទនេះគឺទិដ្ឋភាពនៅក្នុងហ្នឹងបាទនេះគឺបាទគឺស្រស់ស្អាតមែនតែនគឺខាងក្នុងគឺស្រស់ស្អាតមែនតែនបាទនេះគឺ កន្លែងមានទីចតមានទ្វារបាទគឺស្អាតវិមាននេះគឺពិតជាស្អាតមែនតែននៅបាទនេះយើងតាមដានទាំងអស់គ្នាបាទគឺពិតជាស្រស់ស្អាតមែនតែនគឺពិតជាចង់រស់នៅមែនតែនបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបើសិនជាមានព័ត៌មានអីថ្មីទៀត Channel Server នឹងនាំមកជូននៅប្រិយមិត្តទាំងអស់គ្នាបន្តទៀតសូមអរគុណសូមជម្រាបលា